លោហធាតុលេខ5មានសារៈសំខាន់ក្នុងការតបភ្ជាប់ដំបានដាច់ស្រយាលនិងជួយលឹក comp ស់ជីវភាពបុរដ្ឋហេស្ជ្ជៈពើកំព្លាំងគ្រត់តទួយយោគធម្មពលជាមួយស្រុត ផ្លូវជាលេខ5ពីប្រែកដាមទៅខេត្តបន្ទាយដំងត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023ក្រោមអធិបតីភាពសម្តេចមហាបរវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្នាក់ដឹកនាំផ្លូវមួយនេះមានសារៈសំខាន់ក្នុងការតភ្ជាប់ដំរန်ដាច់ស្រយាលទៅដំរန်ទីក្រុងនិងជួយលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនៅតាមបណ្ដាផ្លូវមួយនេះឲ្យកាន់តែប្រសើរ ផ្លៃនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកំណាត់ផ្លូវជាលេខ5ពីព្រែកដាមទៅដល់ខេត្តបាត់ដំបងនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023សម្តេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាផ្លូវជាលេខ5មិនមែនត្រឹមតែផ្តល់ភាពងាយស្រួលសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរឡើងចុះពីរាជធានីភ្នំពេញនោះទេប៉ុន្តែយើងក៏បានជួយតបស្នងរវាងពលរដ្ឋនោះនៅតាមបណ្តោយផ្លូវនេះទៅនឹងតំបន់ផ្សេងៗទៀតក៏ដូចជាតំបន់ដាច់ស្រយាលមកកាន់តំបន់ទីប្រជាជនបន្ថែមពីលើនេះផ្លូវមួយនេះដែរនឹងជួយជំរុញសកម្មភាពសេដ្ឋកិច្ច នឹងលើកកំពស់ជីវភាពប្រជាពលរដ្ឋដែលอาศัยលើផ្លូវជើងលេខ5និងលែងឲ្យប្រជាពលរដ្ឋដែលធ្លាប់រស់នៅតាមបន្ទាត់ដាច់ស្រយាលអាចក้าวទៀតហើយ ស <mí> ម្ដ -Oh. េចបន្តថាផ្លូវនេះរដ្ឋាភិបាលបានប្រើប្រាស់កម្មជ័យឥណទានពីបរទេសដើម្បីសាងសង់ប៉ុន្តែទោះបីជាផ្លូវនេះត្រូវបានប្រើប្រាស់ថាវិការច្រើនប៉ុណ្ណាក៏ដោយក៏រដ្ឋាភិបាលចំណាយថាវិការក្នុងការសាងសង់ដើម្បីជួយសម្រួលដល់ការដឹកជញ្ជូនរបស់ប្រជាពលរដ្ឋជំរុញកម្ពស់សេដ្ឋកិច្ចតាមរយៈពន្យារការដឹកជញ្ជូនជួយជំរុញឲ្យមានការវិនិយោគទៅលើឧស្សាហកម្មរោងចក្រទៅដល់ចិត្តផ្ទះបងប្អូនប្រជាពលរដ្ឋឲ្យប្រកបមានការងារធ្វើមានប្រាក់ចំណូលសម្រាប់គ្រប់កងជីវភាពគ្រួសារ សម្ដេចបន្ថែមថាកុលដៅរបស់រដ្ឋាភិបាលអាណត្តិទី7នេះគឺទី1ជំរុញកំណើនសេដ្ឋកិច្ចទី2បង្កើតការងារឲ្យច្រើនជូនដល់ប្រជាពលរដ្ឋហៅការងារទាំងនោះទៀតសោតគឺជាការងារដែលមានគុណភាពការងារដែលមានប្រាជ្ញាបិវត្តខ្ពស់និងមានច umn ៀងផ្សេងផ្សេងនិងការងារដែលផ្ដល់នូវការគាំពៀសិទ្ធិនិងសុខុមាលភាពសង្គមទី3សមត្ថោះគឺចែករំលែកផលទាំងអស់ទូទាំងប្រទេសដោយមិនឲ្យប្រមូលផ្តុំនៅក្រមណាមួយឬនៅកន្លែងណាមួយគឺត្រូវពង្រាយទៅការគ្រប់ទិសកន្លែងទូទាំងប្រទេស ទី4បង្កើនប្រសិទ្ធភាពបម្រើសេវាជូនដល់ប្រជាពលរដ្ឋនិងលើកទឹកចិត្តឲ្យមានការវិនិយោគក្នុងក្របរ ീതി ធនិកខេត្តទី5ចេររាភិបដែលសំដៅទៅក្របកិច្ចការត្រូវមាននិរន្តរភាពនិងចេររាភិប អ្នកស្រីអានសុធីតានាយិកាប្រតប័តក្រមហ៊ុនប្រອບនៃកម្ពុជាបានបង្ហាញពីសុតិធិនិយមចំពោះសក្តានុពលតំបន់តាមបណ្ដោយផ្លូវជាតិលេខ5ដោយអ្នកស្រីបានលើកឡើងថាផ្លូវជាតិលេខ5ជាផ្លូវដ៏សំខាន់និងមានភាពតែកទៀងនៅពេលខាងមុខនេះអ្នកស្រីបន្តថាផ្លូវនេះនឹងតែកទៀងការវិនិយោគទៅលើវិស័យឧស្សាហកម្មរោងចក្រសហគ្រាសកันដៃច្រើនពីប្រដ្ឋាទីតាំងភូមិសាស្ត្រនៅតាមបណ្ដោយផ្លូវជាតិលេខ5នេះមានភាពងាយស្រួលក្នុងការដឹកជញ្ជូនតំណែងទៅការច្រកព្រំដែនអន្តរជាតិ ឫស្សីបើកំឡុងគ្រត់តទួយយកធម្មពលជាមួយគ្រត់